សម្ដេចសីហនុបានបដិសេធមិនចូលរួមសន្និសីទនេះទេដែលតាមព្រះអង្គមានព្រះរាជតម្រិះថានោះជាតុលាការសាមញ្ញមួយសម្រាប់វិនិច្ឆ័យប្រទេសវៀតណាមប៉ុណ្ណោះនៅពេលដែលគេត្រូវស្វែងរកដំណោះស្រាយមួយជាបន្ទាន់ប៉ុន្តែនៅរដូវក្តៅឆ្នាំ1981ព្រះអង្គហាក់ដូចជាមិនសូវជំទាស់នឹងគំនិតចង់ឲ្យមានរួមកម្លាំងគ្នាមួយប៉ុន្មានឡើយនៅខែសីហាព្រះអង្គបានជួបសឺនសានជាលើកដំបូងបងអស់តាំងពីការចាកចេញរបស់អតីតនាយករដ្ឋមន្ត្រីរបស់ព្រះអង្គនៅទៅទីក្រុងប៉ារីសជាសេដ្ឋវិទូដែលមានការបណ្ដុះបណ្ដាលត្រឹមត្រូវមុនដំបូងគាត់គឺគេជាអ្នកទទួលបន្ទុកបង្រៀនសម្ដេចឧបយុវរាជនរោត្តមសីហនុតមកទៀតគាត់បានក្លាយទៅជាធនាគាររឹកទី1ជារដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុនិងជានាយករដ្ឋមន្ត្រីរបស់ព្រះអង្គថ្មីបើមានកិច្ចសហការដ៏យូរលង់និងជិតស្និទ្ធនឹងគ្នាក៏ដោយក៏នៅទីបំផុតទំនាក់ទំនងផ្សេងៗរបស់អ្នកទាំងពីរបានថមថយចូលយ៉ាងខ្លាំងនៅចុងរដ្ឋកាលរបស់សម្ដេចសីហនុហើយពួកគេក៏លែងនិយាយពីគ្នាតាំងពីច្រើនឆ្នាំមកហើយសមាគមអាស៊ានគឺជាអ្នកបន្ទោលអន្តោកឲ្យមានការរួបរวมគ្នាដោយមិនរវល់ដល់ការអន់ចិត្តរវាងគ្នានឹងគ្នារបស់អ្នកទាំងពីរឡើយរដ្ឋមន្ត្រីការបរទេសថៃសុទ្ធិសវេតស៊ីឡាបានជួបធ្វើការសន្ទនាក្រៅផ្លូវការជាមួយសម្ដេចសីហនុនៅស្ថានទូតថៃប្រចាំទីក្រុងប៉ារីសគាត់គឺជាអ្នកការទូតថៃដំបូងបង្អស់ដែលបានជួបសម្ដេចតាំងពីជាង15ឆ្នាំមកហើយគឺគាត់នេះដែរដែលស្នើសម្ដេចឲ្យបំភ្លេចអតីតកាលហើយដឹកនាំរដ្ឋាភិបាលចម្រុះមួយនោះសម្រាប់ប្រទេសថៃការចងសម្ព័ន្ធមេត្រីជាមួយសម្ដេចសីហនុបើមើលតាមប្រវត្តិសាស្ត្ររបស់ខ្លួនគឺជាការប្រែប្រួលភ្លាមៗមួយដែលធ្វើឲ្យគេចាប់អារម្មណ៍យ៉ាងខ្លាំងនៅឆ្នាំ1962សម្ដេចធ្លាប់បានប្តឹងទៅតុលាការអន្តរជាតិនៅក្រុងឡាអេឲ្យជំនុំជម្រះពីរឿងប្រាសាទព្រះវិហារដែលប្រទេសថៃបានដណ្ដើមទៅធ្វើជាកម្មសិទ្ធិរបស់ខ្លួនហើយព្រះអង្គបានឈ្នះក្នុងរឿងក្តីនេះនិងទទួលបានប្រាសាទព្រះវិហារមកវិញក្នុងរយៈពេល15ឆ្នាំនៃរដ្ឋកាលព្រះអង្គមិនដែលបោះបង់ឱកាសក្នុងការបរិហារពីលទ្ធិវៀទីនិយមរបស់ថៃនិងមហិច្ឆតារបស់បណ្ដាមេទ័ពប្រទេសនេះឡើយប៉ុន្តែដោយគិតដល់ផលលាភប្រយោជន៍សន្តិសុខប្រទេសនិងបញ្ចប់សង្គ្រាមពាក្យសម្ដីដ៏គ្រោកគ្រាតស្ដីពីភាពគួរដល់កាលនៃការធ្វើសម្ព័ន្ធភាពមួយជាមួយនឹងសម្ដេចសីហនុនោះព្រះរាជវាំងក្រុងបាងកកបានប្រាប់កងទ័ពភូមិន្ទថៃថាចាប់ពីពេលនេះទៅការផ្សះផ្សាជាមួយសម្ដេចគឺជាកម្មវត្ថុនៃការជជែកពិភាក្សាគ្នាក្នុងរដ្ឋសភាសមាគមអាស៊ាននិងសហរដ្ឋអាមេរិកបានឈានដល់គោលដៅរបស់គេគឺថានៅខែកញ្ញាឆ្នាំ1981សម្ដេចសីហនុនិងសឺនសានបានយាងធ្វើដំណើរទៅសង្ហបុរីដើម្បីចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយដែលនាំទៅដល់ការបង្កើតឲ្យមានរដ្ឋាភិបាលចម្រុះមួយវាមានការព្រមព្រៀងច្រើនគ្នាមួយក្នុងផ្ទៃសមាគមអាស៊ានស្ដីពីភាពចាំបាច់នៃការបង្កើតរដ្ឋាភិបាលចម្រុះមួយដើម្បីរក្សាការគាំទ្រពីអន្តរជាតិចំពោះកម្ពុជាប្រជាធិបតេយ្យប៉ុន្តែពុំមែនស្ដីពីទូនីតិរបស់រដ្ឋាភិបាលនេះទេពួកម៉ាឡេស៊ីនិងឥណ្ឌូនេស៊ីយល់ឃើញថាវានឹងទៅជាក្របខ័ណ្ឌដែលល្អឥតខ្ចោះសម្រាប់ពង្រីកកម្លាំងទី3មួយដោយប្រមូលផ្ដុំភាគច្រើននៃប្រជាជនកម្ពុជាដែលពុំមែនជាយុទ្ធកៈរបស់ខ្មែរក្រហមទាំងក៏ពុំមែនជាយុទ្ធកៈរបស់វៀតណាមនេះជាស្នៀតដ៏ល្អមួយដើម្បីរៀបចំដាក់ពួកមេដឹកនាំមិនមែនកុម្មុយនីសឲ្យកាន់អំណាចនិងសម្រេចបានកិច្ចព្រមព្រៀងមួយជាមួយនឹងវៀតណាមក្រោយពីរលាស់ចោលខ្មែរក្រហមរដ្ឋមន្ត្រីការបរទេសម៉ាឡេស៊ីតាន់ស្រីហ្គាសាលីសាហ្វីបានបំភ្លឺប្រាប់ខ្ញុំអ្នកនិពន្ធថាពួកចិនពុំចង់ឲ្យមានការដកអាវុធពីខ្មែរក្រហមទេយើងត្រូវតែរៀបចំកម្លាំងប្រឆាំងមិនមែនកុម្មុយនីសមួយការរៀបចំរដ្ឋាភិបាលចម្រុះមួយនឹងបើកឱកាសបំពាក់អាវុធឲ្យកម្លាំងមិនមែនកុម្មុយនីសបានកម្លាំងទ័ពទី3នេះពុំមែនបំរុងទុកសម្រាប់វាយប្រយុទ្ធនឹងវៀតណាមទេប៉ុន្តែសម្រាប់បង្កើតឲ្យមានភាពស្មើគ្នាមួយរវាងដៃគូទាំងឡាយរបស់រដ្ឋាភិបាលចម្រុះនិងធ្វើឲ្យកម្លាំងមិនមែនកុម្មុយនីសទៅជាគូសន្ទនាដ៏គួរឲ្យទុកចិត្តមួយសម្រាប់ការចរចាផ្សេងៗជាមួយវៀតណាមការរក្សាគៀបសង្កត់ផ្នែកយោធាទៅលើវៀតណាមតាមរយៈការជួបតាក់ទងនឹងខ្មែរក្រហមគឺជាអតិភិបដែលប្រទេសថៃត្រូវធ្វើមុនគេរដ្ឋាភិបាលចម្រុះមិនបម្រើអ្វីក្រៅតែពីរ៉ាប់រងឲ្យមានការគាំទ្រពីសហគមន៍អន្តរជាតិប៉ុណ្ណោះប្រទេសសង្ហបុរីបានយល់ព្រមនឹងទស្សនៈផ្សេងៗរបស់ក្រុងបាងកកតែគោលធំប៉ុន្តែម្យ៉ាងទៀតក៏មានបំណងឲ្យប្រុងប្រយ័ត្នមិនឲ្យខ្មែរក្រហមឆ្លៀតទាញយកផលប្រយោជន៍ណាមួយខាងផ្នែកនយោបាយពីរដ្ឋាភិបាលចម្រុះនេះដែរបន្ទាប់ពីបានសម្រេចកិច្ចព្រមព្រៀងជាគោលការណ៍មួយនៅខែកញ្ញារួចមកភាគីទាំង3បែរជាជាប់គាំងក្នុងការឆ្លោះប្រកែកគ្នាគ្មានទីបញ្ចប់
ស្ដីពីការប្រគល់តំណែងរដ្ឋមន្ត្រីផ្សេងៗនិងស្ដីពីការចាត់ចែងដឹកនាំដែលប្រមូលផ្ដុំមកនៅក្រោមអំណាចតែមួយដើម្បីបញ្ចប់បញ្ហានេះប្រទេសសង្ហបុរីបានដាក់ស្នើគម្រោងរដ្ឋាភិបាលចម្រុះងាយដឹកនាំមួយដោយប្រកល់ស្វ័យភាពរបស់គេឲ្យដៃគូផ្សេងៗនិងដោយបំបត្តិគ្រប់លទ្ធភាពទាំងអស់មិនឲ្យខ្មែរក្រហមគ្រប់គ្រងរដ្ឋាភិបាលនេះបានឡើយបន្ទាប់ពីព្យាយាមធ្វើការចរចាដ៏លំបាកអស់ថេរវេលា8ខែនៅទីបំផុតរូបមន្តដែលអាចទទួលយកបានមួយត្រូវបានរៀបចំឲ្យមានឡើងដើម្បីបង្កើនល្បឿនកិច្ចការទាំងនោះសមាគមអាស៊ានតោងតែប្រើការគម្រាមកំហែងផ្សេងៗជាចាំបាច់គឺថាមួយផ្នែកគឺកាត់ផ្តាច់ស្បៀងអាហារសម្រាប់រណសេរីរំដោះប្រជាពលរដ្ឋខ្មែរហើយមួយផ្នែកទៀតឈប់ទទួលស្គាល់កម្ពុជាប្រជាធិបតេយ្យឧបសគ្គចុងក្រោយទាក់ទងទៅនឹងការប្រកួតតំណែងសំខាន់ៗចំនួន2ក្នុងរដ្ឋាភិបាលបានត្រូវដកចេញនៅខែឧសភាឆ្នាំ1982នៅពេលនោះស៊ីធីបានធ្វើដំណើរទៅទីក្រុងប៉េកាំងដើម្បីជួបសម្ដេចសីហនុលើកនេះដោយមានការជ្រោមជ្រែងពីសំណាក់ពួកចិនផងសម្ដេចសីហនុនឹងកាន់មុខតំណែងជាប្រធានរដ្ឋាភិបាលចម្រុះសឿនសានជានាយករដ្ឋមន្ត្រីហើយខៀវសំផននឹងកាន់មុខតំណែងជារដ្ឋមន្ត្រីការបរទេសនិងមានឋានៈជាអនុប្រធានរបស់សម្ដេចសីហនុបានមានព្រះរាជបន្ទូលប្រាប់ខ្ញុំអ្នកនិពន្ធជាសម្ងាត់ថាបន្ទាប់ពីបានសាកល្បងធ្វើសកម្មភាពដោយគ្មានជំនួយពីអ្នកដទៃយើងបានត្រូវបង្ខំឲ្យបោះបង់មតិសមាគមអាស៊ាននិងសហរដ្ឋអាមេរិកបានធ្វើឲ្យព្រះអង្គនឹងសឿនសានដឹងយ៉ាងច្បាស់ថាពួកគេនឹងយល់ព្រមផ្ដល់ជំនួយរបស់ខ្លួនទៅឲ្យរដ្ឋាភិបាលស្របច្បាប់មួយដោយរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យប៉ុណ្ណោះគឺពុំមែនជាចលនាកងទ័ពព្រៃមួយឡើយនៅទីបំផុតនៅថ្ងៃទី22ខែមិថុនាឆ្នាំ1982មេដឹកនាំទាំង3បានជួបជុំគ្នាជាថ្មីនៅទីក្រុងកូឡាឡាំពូសម្រាប់ពិធីមួយដែលកំណត់នៅការចាប់កំណើតនៃរដ្ឋាភិបាលចម្រុះកម្ពុជាប្រជាធិបតេយ្យជាផ្លូវការបើគិតឲ្យសពទៅពាក្យថារដ្ឋាភិបាលចម្រុះហាក់ដូចជាអនុគ្រោះសម្រាប់ខ្មែរក្រហមច្រើនជាងដៃគូទាំងអស់របស់រដ្ឋាភិបាលនេះបានយល់ស្របនឹងលក្ខខណ្ឌ4របស់ពួកគេគឺថារចនាសម្ព័ន្ធត្រីភាគីការមិនមានភាពលើសលប់ជាងគេរបស់ភាគីណាមួយក្នុងចំណោមភាគីទាំង3បានន័យថាគ្មានអ្នកណាលើសអ្នកណាទេរបៀបប្រកាន់យកការសម្រេចចិត្តជាឯកច្ឆន្ទនិងការអនុម័តយកទង់ជាតិនិងបទភ្លេងជាតិកម្ពុជាប្រជាធិបតេយ្យបើសិនជាពួកគេភាគី2ចាក់ចេញពីរដ្ឋាភិបាលចម្រុះខ្មែរក្រហមនឹងអាចរក្សាទុកការហៅកម្ពុជាប្រជាធិបតេយ្យដដែលពិតហើយវាមានសង្ឃឹមតិចតួចណាស់ដែលថាខ្មែរក្រហមសម្រេចចិត្តចាក់ចេញពីរដ្ឋាភិបាលចម្រុះនោះប៉ុន្តែចំណុចចុងក្រោយនេះបានបញ្ចប់សេចក្តីសង្ឃឹមផ្សេងៗដែលថាថ្ងៃណាមួយពួកមិនមែនកុម្មុយនីសច្បាស់ជាឆក់ឱកាសយកភាពស្របច្បាប់របស់កម្ពុជាប្រជាធិបតេយ្យទៅប្រើមិនខានម្យ៉ាងទៀតខ្មែរក្រហមបានសម្រេចជោគជ័យធ្វើឲ្យនយោបាយបរទេសទៅជានីតិដាច់មុខរបស់គេមន្ត្រីការទូតរបស់កម្ពុជាប្រជាធិបតេយ្យដែលប្រចាំការនៅបរទេសនឹងត្រូវគាំទ្រឲ្យកាន់មុខតំណែងរបស់ខ្លួនដដែលប្រទេសវៀតណាមហាក់ដូចជាមិនសូវចាប់អារម្មណ៍នឹងរដ្ឋាភិបាលចម្រុះកម្ពុជាប្រជាធិបតេយ្យប៉ុន្មានឡើយអ្វីបើការបង្កើតរបស់ខ្លួនបានផ្ដល់ជាទម្ងន់ដល់សមាគមអាស៊ានសម្រាប់ទល់គ្នានៅលើឆាកអន្តរជាតិនិងធ្វើឲ្យមានការកែប្រែថ្មីក្នុងចលនាតស៊ូក៏ដោយចាប់ពីឆ្នាំ1982ប្រទេសវៀតណាមក៏លែងជំទាស់នឹងភាពជាតំណាងរបស់កម្ពុជាប្រជាធិបតេយ្យនៅអង្គការសហប្រជាជាតិទៀតដែរចំនួនប្រទេសដែលបោះឆ្នោតគាំទ្រការសម្រេចចិត្តរបស់អាស៊ានប្រឆាំងនឹងវៀតណាមបានឈានឡើងពី91សម្លេងនៅឆ្នាំ1979រហូតដល់ចំនួនជាឯកតកៈ114សម្លេងនៅឆ្នាំ1985សមាគមអាស៊ាននិងសហរដ្ឋអាមេរិកបានរៀបចំឲ្យមានកម្មវិធីផ្ដល់ជំនួយសេដ្ឋកិច្ចនិងយោធាមួយព្រមទាំងការបណ្ដុះបណ្ដាលសម្រាប់ពួកសមាជិកមិនមែនកុម្មុយនីសនៃរដ្ឋាភិបាលចម្រុះកម្ពុជាប្រជាធិបតេយ្យថែមទៀតចំណែកប្រទេសចិនដែលធ្លាប់ជួយខ្មែរក្រហមយ៉ាងសន្ធឹកសន្ធាប់រួចមកហើយព្រមទាំងប្រទេសកូរ៉េខាងជើងផងបានស្នើផ្ដល់ជំនួយមកឲ្យរដ្ឋាភិបាលចម្រុះនេះដែរដោយសារជំនួយស្បៀងអាហារនិងមនុស្សធម៌ដែលផ្ដល់ដោយបណ្ដាអង្គការអន្តរជាតិចំពោះប្រជាពលរដ្ឋខ្មែរដែលកំពុងរស់នៅតាមជំរំនានានៅតាមបណ្ដោយព្រំដែនរបស់ថៃនិងដោយសារសម្ភារៈយោធាដែលផ្ដល់ដោយប្រទេសចិននិងសមាគមអាស៊ាននោះចំនួនអ្នកប្រយុទ្ធមិនមែនកុម្មុយនីសបានឡើងដល់ចំនួនប្រហែល 30,000 នាក់សមាគមអាស៊ានបានបំពាក់អាវុធឲ្យពួកមិនមែនកុម្មុយនីសដើម្បីឲ្យអ្នកទាំងនោះទៅជាគូសន្ទនាដែលអាចទទួលយកបានជាមួយនឹងប្រទេសវៀតណាមដោយនៅរក្សាការគៀបសង្កត់ផ្នែកការទូតទៅលើក្រុងហាណូយដដែលដើម្បីធ្វើឲ្យសម្រេចដំណោះស្រាយមួយតាមការចរចាដោយពាក្យពេចន៍ស្រដៀងគ្នានឹងសេចក្តីថ្លែងការណ៍របស់អាស៊ាននៅសន្និសីទអន្តរជាតិស្តីពីបញ្ហាកម្ពុជាបណ្ដាប្រទេសមិនមែនកុម្មុយនីសបានសាកល្បងជាង12លើកដើម្បីខំប្រឹងធ្វើឲ្យប្រទេសវៀតណាមដកកងទ័ពរបស់ខ្លួនចេញពីប្រទេសកម្ពុជា
និងអនុញ្ញាតឲ្យប្រជាជនខ្មែរមានសិទ្ធិស្វ័យសម្រេចក្រោមការត្រួតត្រារបស់អន្តរជាតិប៉ុន្តែវាមានការឯកភាពមួយតែសម្បកក្រៅប៉ុណ្ណោះនៅក្នុងផ្ទៃសមាគមអាស៊ានប្រទេសឥណ្ឌូនេស៊ីនិងម៉ាឡេស៊ីដែលព្រួយបារម្ភជាងគេពីការគំរាមកំហែងរយៈពេលយូរដែលប្រទេសចិនដើរតួជាថ្មីក្នុងតំបន់នេះបានខំប្រឹងសម្ដែងឲ្យឃើញភាពឆាប់ស្រស់ស្រួលតែខាងខ្លួនដែរលោកឧត្តមសេនីយ៍ Benny Merdani ដែលពេលនោះជាប្រមុខផ្នែកស៊ើបការសម្បត្តិរបស់ឥណ្ឌូនេស៊ីបានធ្វើដំណើរជាផ្លូវការចំនួន2លើកទៅកាន់ក្រុងហាណូយនៅឆ្នាំ1980ម្ដងនិងឆ្នាំ1982ម្ដងដើម្បីសាកល្បងស្វែងរករូបមន្តសម្រុះសម្រួលមួយក្រុងសាកាតាពុំមានជំនឿទុកចិត្តណាមួយទៅលើប្រទេសចិនដែលត្រូវសង្ស័យថាបានសម្ដែងតួនាទីមួយក្នុងការប៉ុនប៉ងធ្វើរដ្ឋប្រហាររបស់កុម្មុយនីសមិនបានសម្រេចនៅឆ្នាំ1965ឡើយឥណ្ឌូនេស៊ីបានបង្ហាញនៅសមានចិត្តចំពោះការប្រយុទ្ធរំដោះជាតិនៅប្រទេសវៀតណាមនិងការបង្កហេតុរបស់ខ្លួនចំពោះក្រុងប៉េកាំង Benny បានថ្លែងប្រកាសជាពិសេសថាប្រទេសរបស់គាត់ចាត់ទុកការធ្វើអន្តរាគមន៍នៅប្រទេសកម្ពុជាគឺជាទង្វើការពារខ្លួនត្រឹមត្រូវតាមច្បាប់មួយក៏ប៉ុន្តែនៅចំពោះមុខការប្រឆាំងជំទាស់យ៉ាងខ្លាំងក្លាពីសំណាក់ប្រទេសថៃនិងសង្ហបុរី Benny ត្រូវតែលះបង់គំនិតស្វែងរកដំណោះស្រាយរបស់គាត់ដែលសំអាងលើស្ថានភាពជាក់ស្ដែងដែលកំពុងមានប្រៀបជាងនៅកម្ពុជានៅដើមឆ្នាំ1983ប្រទេសម៉ាឡេស៊ីបានប្រឹងប្រែងបង្កឲ្យមានការសន្ទនាគ្នាមួយរវាងអាស៊ាននិងប្រទេសពីរនៅឥណ្ឌូចិនគឺប្រទេសឡាវនិងវៀតណាមប្រទេសថៃនិងប្រទេសចិនបានធ្វើឲ្យការប៉ុនប៉ងនេះបរាជ័យដោយសំអាងលេសថានេះជាការអនុម័តយល់ព្រមផ្ដល់សញ្ញាណនៃប្លុកឥណ្ឌូចិនក្នុងសំណើមួយផ្សេងទៀតនៅឆ្នាំ1985ប្រទេសម៉ាឡេស៊ីបានផ្ដល់យោបល់ឲ្យរៀបចំការចរចាដោយមិនចំពោះរវាងរដ្ឋាភិបាលហេងសំរិននិងរដ្ឋាភិបាលចម្រុះកម្ពុជាប្រជាធិបតេយ្យសំណើនេះបានធ្វើប្រទេសនឹងការប្រឆាំងជំទាស់ជាថ្មីពីសំណាក់ប្រទេសថៃប្រទេសចិននិងខ្មែរក្រហមគឺថាគេមិនត្រូវជួយការពាររបបអាយ៉ងមួយឡើយសំណើមួយទៀតដែលម្ដងនេះចេញមកពីប្រទេសឥណ្ឌូនេស៊ីបានស្នើឲ្យមានការធ្វើឲ្យមានក្រដីយភាពផ្នែកការទូតជាមួយនឹងសហរដ្ឋអាមេរិកសិនដើម្បីជំរុញវៀតណាមឲ្យចាកចេញពីប្រទេសកម្ពុជាប៉ុន្តែត្រូវបានច្រានចោលដោយប្រទេសថៃនិងសង្ហបុរីទៀតសមាគមអាស៊ានចេះទាញយកផលចំណេញពីការកេរឈ្មោះរបស់សហគមន៍អន្តរជាតិចំពោះទូនីតិរបស់ខ្លួនក្នុងបញ្ហារបស់កម្ពុជាឥឡូវនេះអាស៊ានត្រូវតែការពារឯកភាពរបស់ខ្លួនឲ្យបានជាដាច់ខាតគោលដៅនៅពេលនេះមានសារៈសំខាន់សម្រាប់ខ្លួនដូចគ្នានឹងការដោះស្រាយបញ្ហាកម្ពុជាដែរដោយគោរពចំពោះមុខការទាមទាររបស់ប្រទេសថៃដែលស្ថិតនៅជួរមុខទល់នឹងវៀតណាមនេះហើយដែលការឯកភាពនេះត្រូវបានការពារការប្រឆាំងជំទាស់ដោយគ្មានអ្នកលៀមរបស់ប្រទេសថៃបានបង្កឲ្យមានការអាក់អន់ចិត្តខ្លះៗនៅប្រទេសឥណ្ឌូនេស៊ីដែលហាក់ដូចជាមានអារម្មណ៍ថាបណ្ដោយឲ្យក្រុងបាងកកដឹកនាំស្រេចនឹងក្បាលចិត្តដោយយល់ថាប្រទេសរបស់ខ្លួនជាប្រទេសមួយដែលមានផ្ទៃដីធំល្វឹងល្វើយនិងមានប្រជាពលរដ្ឋច្រើនជាងគេនៅភូមិភាគអាស៊ីអាគ្នេយ៍នេះក្រុងសាកាតាយល់ឃើញថាចំនួនមួយដែលចេះតែបន្តឲ្យវែងឆ្ងាយនៅប្រទេសកម្ពុជាច្បាស់ជាគំរាមកំហែងដល់ឯកភាពរបស់តំបន់និងបើកផ្លូវឲ្យមានការចូលធ្វើអន្តរាគមន៍កាន់តែខ្លាំងឡើងពីមហាអំណាចធំៗជាប្រកបដូច្នេះគេត្រូវតែនាំប្រទេសវៀតណាមឲ្យធ្វើសហប្រតិបត្តិការក្នុងផ្ទៃសហគមន៍អាស៊ីអាគ្នេយ៍ហើយរៀបគ្រឿងការពារជុំវិញសហគមន៍នេះដើម្បីបញ្ជិះមហាអំណាចផ្សេងៗឲ្យចេញឆ្ងាយរួមទាំងប្រទេសចិនផងប៉ុន្តែមានទស្សនៈខ្លះៗដែលត្រូវប្រញាប់ប្រញាល់រក្សាឲ្យមានភាពរួបរวมគ្នាក្នុងរដ្ឋាភិបាលចម្រុះមួយដែលមិនទាន់ស៊ីខ្សែគ្នានៅឡើយក៏ដោយរក្សាឯកភាពរបស់អាស៊ានដែរមិនត្រឹមតែស្មានការសម្រុះសម្រួលណាមួយរវាងដៃគូនានារបស់រដ្ឋាភិបាលចម្រុះប៉ុណ្ណោះទេប៉ុន្តែពួកគេពុំសំចៃនឹងវាយប្រហារគ្នាជាសាធារណៈឡើយខ្មែរក្រហមនិងពួកមិនមែនកុម្មុយនីសបានប្រឈមមុខដាក់គ្នាដោយសារយោធាម្ដងម្កាលដែរការប្រឹងប្រែងទាំងឡាយដែលធ្វើដោយបណ្ដាប្រទេសខ្លះរបស់សមាគមអាស៊ានដើម្បីបំបត្តិមិនឲ្យមានការរួបរวมកម្លាំងពីខ្មែរក្រហមមួយចំនួនតូចដែលមានប្រវត្តិអាក្រក់ជាងគេបានធ្វើឲ្យមានបរិយាកាសមន្ទិលសង្ស័យមួយរវាងរដ្ឋាភិបាលចម្រុះកម្ពុជាប្រជាធិបតេយ្យនិងបណ្ដាប្រទេសឧបត្ថម្ភគាំទ្ររបស់ខ្លួននៅខែកញ្ញាឆ្នាំ1983ក្នុងឱកាសនៃពិធីលាងសែយភោជមួយដែលរៀបចំដោយសមាគមអាស៊ានជាកិត្តិយសដល់សម្ដេចសីហនុនៅសន្តាគារ Walter Astoria នៅទីក្រុងញូវយ៉ករដ្ឋមន្ត្រីការបរទេសម៉ាឡេស៊ី Ghazali បានផ្ដើមពិភាក្សាពីបញ្ហាមួយដោយប្រយ័ត្នប្រយែងបំផុតនៅមុខខៀវសំផនថាខ្ញុំសូមទោសតើលោកអាចស្នើឲ្យប៉ុល ពត អៀង សារីនិងតាមុក
ដកខ្លួនថយដើម្បីជាគុណប្រយោជន៍ខ្ពង់ខ្ពស់ដល់ប្រទេសកម្ពុជាឬទេសម្ដេចសីហនុដែលចូលរួមជាមួយគ្នាដែរនោះបានលើកឡើងនៅសំណើដ៏ថ្លៃថ្នូរមួយថាបើសិនឯកឧត្តមប៉ុលពតមានបំណងប្រគល់ភារកិច្ចដឹកនាំកងទ័ពទៅឲ្យខៀវសំផនសីហនុនិងសពព្រះត្រីដាក់វិមាននៅទីក្រុងភ្យុងយ៉ាងនិងភូមិគ្រឹះតូចមួយនៅទីក្រុងមូស៊ីនរបស់ព្រះអង្គនៅប្រទេសបារាំងសម្រាប់ឲ្យប្រើប្រាស់តាមត្រូវការត្រូវធ្វើឲ្យឃ្លាវខ្លាដោយទស្សនវិស័យនេះសម្ដេចឈានរហូតដល់បញ្ជាក់ថាវិមាននៅទីក្រុងភ្យុងយ៉ាងមានអាងហែលទឹកមួយសាលបញ្ចាំងភាពយន្តមួយតារាងវាសីនិងតារាងបាល់ទះទៀតផងអស់លោកអាចបរិភោគម្ហូបអាហារតាមតែអស់លោកចូលចិត្តមានតាំងពីម្ហូបបារាំងខ្មែរនិងចិនអស់លោកច្បាស់ជាទទួលបានការរស់នៅមួយដ៏ស្ងប់ស្ងាត់បំផុតក្នុងទីនោះខៀវសំផនធ្វើមុខក្រញើហើយឆ្លើយតបដោយសម្ដីមើងម៉ាត់មួយថារបស់ទាំងអស់នោះពុំមានសារៈសំខាន់ទេអ្វីដែលសំខាន់គឺឯកភាពយើងត្រូវរួបរวมគ្នាជានិច្ចហើយយើងនឹងនៅតែរួបរวมគ្នាដដែលគ្មានអ្នកណាមួយអាចបំបែកយើងឲ្យឃ្លាតពីគ្នាបានឡើយបន្ទាប់ពីស្ថិតក្នុងសភាពស្ងាត់ស្ងៀមគួរឲ្យធុញថប់មួយរយៈរដ្ឋមន្ត្រីទាំងអស់បានចាប់ផ្ដើមបរិភោគអាហារក្នុងឱកាសនៃសម័យប្រជុំគណៈរដ្ឋមន្ត្រីមួយនៃខែកក្កដាឆ្នាំ1984តេងស៊ូពីងដែលដឹងថាសមាគមអាស៊ានបានជជែកពិភាក្សាគ្នាជាថ្មីអំពីការដកថយរបស់មេខ្មែរក្រហមល្បីឈ្មោះអាក្រក់មួយចំនួននោះបានចេញនៅការព្រមានមួយដោយត្រង់ចំពោះរដ្ឋាភិបាលចម្រុះកម្ពុជាប្រជាធិបតេយ្យតែម្ដងនៅខែតុលាគាត់បានទទួលជួបរួមគ្នាទាំងសម្ដេចសីហនុសឺនសាននិងខៀវសំផននៅទីក្រុងប៉េកាំងហើយបានគម្រាមថានឹងកាត់ផ្តាច់ជំនួយរបស់ចិនទាំងស្រុងបើសិនជាដៃគូណាមួយក្នុងរដ្ឋាភិបាលចម្រុះត្រូវគេកំចាត់ចេញតេងមានអាការៈខឹងច្រឡត់យ៉ាងខ្លាំងគាត់បាននិយាយដោយសម្ដីធ្ងន់ធ្ងរថាខ្ញុំមិនយល់សោះថាហេតុអ្វីបានជាមានអ្នកខ្លះចង់រលាស់ប៉ុលពតចោលពិតមែនតែថាគាត់បានប្រព្រឹត្តខុសខ្លះមែនការពីអតីតកាលប៉ុន្តែសពថ្ងៃគឺគាត់នេះហើយដែលដឹកនាំការប្រយុទ្ធប្រឆាំងនឹងពួកឈ្លានពានវៀតណាមនោះភាពតានតឹងដែលនៅដកជាប់ក្នុងរដ្ឋាភិបាលចម្រុះកម្ពុជាប្រជាធិបតេយ្យមានសភាពរឹតតែធ្ងន់ធ្ងរឡើងដោយសារការគម្រាមសុំលាលែងពីតំណែងរបស់សម្ដេចម្ដងទៀតសម្ដេចបានមានព្រះរាជបន្ទូលជាសម្ងាត់ប្រាប់សហការីម្នាក់ទាំងតូចព្រះតីថាមុនប្រទេសកម្ពុជាទទួលបានឯករាជ្យភាពខ្ញុំមានចៅវាយតែមួយគត់គឺប្រទេសបារាំងបន្ទាប់ពីបាត់បង់ឯករាជ្យភាពខ្ញុំមានចៅវាយដល់ទៅ8ឯណោះចៅវាយទាំង8គឺប្រទេស6នៃសមាគមអាស៊ានប្រទេសចិននិងសហរដ្ឋអាមេរិកនៅខែវិច្ឆិកាឆ្នាំ1984សម្ដេចបានស្នើសុំលាលែងពីតំណែងយកតែមែនទែនព្រះអង្គបានយាងទៅធ្វើទស្សនកិច្ចនៅប្រទេសបារាំងហើយពាក្យចចាមបារាំងផ្សេងបានលេចឮសុសសាយមិនព្រមបាត់ស្ដីពីការជួបគ្នារបស់ព្រះអង្គជាមួយហ៊ុនសែនរដ្ឋមន្ត្រីការបរទេសរបស់រដ្ឋាភិបាលហេងសំរិនដែលពេលនោះកំពុងធ្វើទស្សនកិច្ចជាឯកជននៅរដ្ឋធានីប្រទេសបារាំងដែរនៅថ្ងៃទី22ខែវិច្ឆិកាឆ្នាំ1984អរុនផានុពងឯកអគ្គរដ្ឋទូតប្រទេសថៃប្រចាំប្រទេសបារាំងបានចូលរួមក្នុងសន្និសីទមួយរបស់អង្គការអ៊ុយណេស្កូនិងបានត្រៀមខ្លួនឡើងថ្លែងសន្ទរកថាមួយជាស្រេចនៅពេលដែលគាត់បានទទួលទូរលេខមួយពីមេកោយរបស់គាត់គឺសិទ្ធិសាវ៉េតស៊ីឡាដែលស្នើឲ្យគាត់ស្វាស្វែងធ្វើយ៉ាងណាឲ្យមានការណាត់ជួបគ្នាមួយជាបន្ទាន់រវាងសម្ដេចសីហនុនិងលោកគាត់សិទ្ធិពេលនោះសិទ្ធិបានឡើងជាយន្តហោះមួយគ្រឿងរបស់ក្រុមហ៊ុនថៃអន្តរជាតិស្រេចទៅហើយក្នុងដំណើរឆ្ពោះទៅទីក្រុងប៉ារីសដើម្បីសាកល្បងខាត់ខាំងសម្ដេចកុំឲ្យលាលែងពីតំណែងអរុនបានចាក់ចេញយ៉ាងប្រញាប់ប្រញាល់ពីសន្និសីទដោយពុំបានថ្លែងសន្ទរកថារបស់គាត់ផងទេនៅពេលដែលអរុនទៅជួបសម្ដេចគាត់បានទូលសួរថាតើពិតមែនទេដែលថាព្រះអង្គបានដាក់ពាក្យសុំលាលែងពីតំណែងជូនទៅខៀវសំផនជាថ្មីនោះអរុនបានរៀបរាប់នៅពេលក្រោយមកថាព្រះអង្គបានបញ្ចេញព្រះពិរោធភ្លាមតែម្ដងខ្ញុំធុញទ្រាន់នឹងរឿងនេះណាខ្ញុំលែងចង់ធ្វើអ្វីទាំងអស់ជាមួយរដ្ឋាភិបាលចម្រុះនេះហើយភាពច្រឡោតតងតាំងរបស់សម្ដេចបានបន្តដោយព្រះបន្ទូលចំអកផ្សេងដែលព្រះអង្គធ្លាប់រងទទួលពីសំណាក់ពួកបាតកោស្និទ្ធសឿនសានកាលពី12ថ្ងៃមុននៅទីក្រុងមឺនីផូលីសក្នុងរដ្ឋមីនេសូតាសហរដ្ឋអាមេរិកកាលបើរសាយកំហឹងហើយព្រះអង្គបានសម្រេចព្រះទ័យសូមអញ្ជើញសិទ្ធិឲ្យមកចូលរួមបរិភោគអាហារនៅសន្តាគាររបស់ព្រះអង្គគង់ប្រថាប់នៅតំបន់ជីក្រុងប៉ារីសដែរអរុនបានភ្ជាប់ការតាក់ទងនឹងសិទ្ធិដែលកំពុងស្ថិតនៅក្នុងយន្តហោះរបស់គាត់ដោយមធ្យោបាយវិទ្យុរបស់ក្រុមហ៊ុនថៃអន្តរជាតិជាបន្ទាន់នៅពេលមកដល់ចំណតអាកាសយានដ្ឋានសាដឺហ្គូលមិនទាន់បានស្រួលបួលផងអរុនបាននាំសិទ្ធិមកបរិភោគអាហារនៅសន្តាគារសម្ដេចសីហនុដោយគ្មានឯអង្ឡើយដោយឆ្លៀតឱកាសក្នុងពេលបរិភោគអាហារដែលមានម្ហូបចំនួន12មុខ
សិទ្ធិបានថ្លែងថ្កោលទោសការនាំបង្កហេតុនៃពួកយុទ្ធកជនរបស់ស៊ុនសានហើយបានបញ្ចុះសម្ដេចឲ្យស្ថិតនៅជាមេដឹកនាំរដ្ឋាភិបាលចម្រុះតទៅទៀតនៅយប់ថ្ងៃដដែលនោះសិទ្ធិបានក្អួតចង្អោរពេញក្នុងឡានដែលកំពុងដឹកគាត់ដោយពេញលបឿនឆ្ពោះមកទីក្រុងប៉ារីសវិញរថយន្ត Mercedes មួយគ្រឿងត្រូវធ្វើឲ្យប្រឡាក់អស់គឺថាតើនេះជាតម្លៃដែលត្រូវបង់យ៉ាងថ្លៃបំផុតសម្រាប់ភាពគង់វង្សនៃរដ្ឋាភិបាលចម្រុះកម្ពុជាប្រជាធិបតេយ្យឬ4ខែក្រោយមកសម្ដេចសីហនុបានធ្វើការគម្រាមសំលាលែងពីតំណែងជាថ្មីដោយលើកនេះព្រះអង្គសំអាងលើមូលហេតុសុខភាពតាមពិតការសម្រេចចិត្តរបស់ព្រះអង្គមានប្រភពជាដើមហេតុគឺដោយសារការបដិសេធរបស់ក្រុងប៉េកាំងមិនសន្ទនាជាមួយក្រុងហាណូយបណ្ដារដ្ឋមន្ត្រីការបរទេសនៃសមាគមអាស៊ានបានរួមប្រជុំគ្នាជាបន្ទាន់នៅទីក្រុងបាន់ដុងប្រទេសឥណ្ឌូនេស៊ីហើយបានតាក់តែងសេចក្តីអំពាវនាវរួមគ្នាមួយចំពោះសម្ដេចក្នុងគោលបំណងសូមឲ្យព្រះអង្គសាររើការសម្រេចព្រះតីរបស់ព្រះអង្គឡើងវិញសម្ដេចបានយល់ព្រមប៉ុន្តែនៅខែកក្កដាឆ្នាំ1985ព្រះអង្គបានចោទប្រកាន់ជាសាធារណៈថាដៃគូរបស់ព្រះអង្គគឺខ្មែរក្រហមបានសម្លាប់យុទ្ធកៈរបស់ទ្រង់អស់ចំនួន38នាក់ជាងនេះទៅទៀតព្រះអង្គបានប្រកាសថាការសម្រេចព្រះតីចាក់ចេញពីរដ្ឋាភិបាលចម្រុះនឹងពុំអាចប្រែក្រឡាស់បានឡើយរដ្ឋាភិបាលចម្រុះកម្ពុជាប្រជាធិបតេយ្យមានជីវិតគង់នៅមិនជាល្អមិនជាអាក្រក់ធម្មតាទោះជាមានវិបត្តិផ្ទៃក្នុងរបស់ខ្លួនក៏ដោយពេញថេរវេលានៃរដូវប្រាំងឆ្នាំ1984ដល់85ដែលការវាយប្រយុទ្ធគ្នាដ៏តឹងតែងបំផុតបានប៉ះពាល់ដល់ភាពគួរឲ្យទុកចិត្តរបស់ព្រះអង្គការវាយលុកយ៉ាងខ្លាំងក្លាមួយក្នុងរយៈពេល5ខែដោយប្រើប្រាស់កាំភ្លើងធំនិងរថក្រោះដើម្បីវាយប្រហារបណ្ដាជំរំស៊ីវិលនិងមូលដ្ឋានកងទ័ពនានានៅតាមព្រំដែនខ្មែរថៃវៀតណាមបានធ្វើឲ្យដែនដីដែលគ្មានភាពប្រកបរបស់កម្ពុជាប្រជាធិបតេយ្យរងការខូចខាតយ៉ាងធ្ងន់ធ្ងរវៀតណាមបានដណ្ដើមយកពីខ្មែរក្រហមជាពិសេសមូលដ្ឋានផ្គត់ផ្គង់សំខាន់ជាច្រើននិងធានីដែលគេមិនអាចយកជាការឈ្មោះភូមិថ្មីដែលកសាងឡើងក្នុងព្រៃស្បាតក្បែរព្រំដែនរបស់ថៃហើយជាកន្លែងមួយដែលសម្ដេចសីហនុទទួលលិខិតសារតាំងរបស់ឯកអគ្គរដ្ឋទូតនានារបស់បរទេសដោយការក្រេបស្រាសំប៉ាញផងបន្ទាប់ពីការវាយលុករបស់វៀតណាមចលនាតស៊ូមាននៅសល់តែមូលដ្ឋានមួយប៉ុណ្ណោះនៅលើទឹកដីរបស់កម្ពុជាខ្មែរក្រហមបានបង្ខំចិត្តបំបីកងទ័ពរបស់ខ្លួនជាកងឯកភាពតូចនិងពង្រាយចូលមកផ្ទៃក្នុងប្រទេសវិញប្រជាជនស៊ីវិលចំនួន66,000 នាក់ដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់ខ្លួនបានស្វែងរកទីជម្រកនៅប្រទេសថៃពួកយុទ្ធកជនរបស់សម្ដេចនិងស៊ុនសានព្រមទាំងជនភៀសខ្លួនចំនួន250,000 នាក់ដែលត្រូវទទួលឲ្យស្នាក់នៅតាមជំរំនានាដែលត្រួតត្រាដោយចលនាតស៊ូនៅក្បែរព្រំដែនថៃនោះប្រហែលជាដកថយទៅព្រំដែនម្ខាងទៀតបរិយាផ្នែកយោធានេះបង្ហាញឲ្យឃើញច្បាស់នៅភាពទន់ខ្សោយផ្នែកមនោគមវិជ្ជានិងខ្វះការរៀបចំនិងការវឹកហាត់របស់ក្រុមមិនមែនកុម្មុយនីសទាំងឡាយជាពិសេសរណសិរ្សរំដោះប្រជាពលរដ្ឋខ្មែរជាក្រុមមិនសូវបដូរផ្ដាច់ក្នុងជំនឿហួសហេតុណាមួយដោយខ្មែរក្រហមទាហាននៃក្រុមមិនមែនកុម្មុយនីសទាំងនោះមិនចង់បោះបង់គ្រួសាររបស់ខ្លួនដើម្បីមកធ្វើសង្គ្រាមព្រៃខាងក្នុងប្រទេសឡើយអ្នកប្រយុទ្ធសីហនុនិយមបានដឹកនាំកម្លាំងធ្វើការលុកលុយក្នុងដែនដីសត្រូវដាច់ពីគ្នាក្នុងគោលបំណងធ្វើការឃោសនាប៉ុណ្ណោះប៉ុន្តែនៅគ្រាដែលបាត់បង់ជំរំអស់យុទ្ធជន 14,000 នាក់របស់រណសិរ្សជាតិរំដោះប្រជាពលរដ្ឋខ្មែរបានត្រូវធ្វើឲ្យធ្លាក់ក្នុងស្ថានភាពលែងរីកលូតលាស់តតែសោះនាយទាហានជាច្រើនអ្នករបស់រណសិរ្សជាតិរំដោះប្រជាពលរដ្ឋខ្មែរមិនសូវចូលចិត្តរបៀបដឹកនាំផ្ដាច់ការរបស់ស៊ុនសានប៉ុន្មានឡើយហើយក៏មិនចូលចិត្តការជ្រៀតជ្រែករបស់គាត់ក្នុងកិច្ចការយោធានិងការបដិសេធរបស់គាត់មិនសហការជាមួយសម្ដេចសីហនុដែរនៅទីបំផុតកំហឹងដែលមិនបង្ហាញលក្ខណៈមកខាងក្រៅបានប្រែក្លាយទៅជាការបះបោរជាចំហនៅខែធ្នូឆ្នាំ1985សមាគមអាស៊ានបានធ្វើអន្តរាគមន៍ដើម្បីរងាប់អធិការនេះហើយការចាត់ចែងដឹកនាំទាហានរបស់រណសិរ្សជាតិរំដោះប្រជាពលរដ្ឋខ្មែរត្រូវធ្លាក់ទៅលើដៃទាហានថៃវិញ